ឧបត្ថម្ភធំដោយ Gatsby ហ្វូមលាងមុខត្រជាក់ Gatsby មុខសរភ្លឺថ្លាគ្មានមុនគ្មានខ្លាញ់សហការឧបត្ថម្ភដោយ Bifesta ទឹកជូតគ្រឿងសម្អាងលេខ1មកពីប្រទេសជប៉ុនថែរក្សាស្បែកមុខរបស់អ្នកជាមួយ Bifesta Sleeping Mask រូបមន្តថ្មី CCY Sleeping Mask លាបដោយគ្រីមធម្មតាលាបហើយចូលគេងដោយមិនចាំបាច់លាងទឹកចេញ CCY Caring Your Beauty ទឹកពិសាធម្មជាតិ Tulip ប្រើប្រាស់ប្រព័ន្ធចម្រោះខ្សាច់ធម្មជាតិ3ដំណាក់កាលមុននឹងផលិតរួមជាមួយនឹងប្រព័ន្ធចម្រោះដោយបច្ចេកវិទ្យាចុងក្រោយរបស់អាមេរិកសូមគោរពមកកាន់កម្មវិធីស្រីប៉ាជំរាបសួរបាទសួររីករាយបងនេះក្តីស្រឡាញ់ Happy Valentine's Day Happy Valentine's Day អូយអូខេថ្ងៃបងនេះក្តីស្រឡាញ់គឺពីកម្មវិធីស្រីប៉ាពិធីករទាំងអស់នេះក្នុងក្រុមការងារសុភដោះក្តីស្រឡាញ់ជូនដល់ Fan ស្រីប៉ាទាំងអស់គ្នាអ្នកគំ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 អឺជូនមកជូនមកឥឡូវមានអីនិយាយទៅកាន់ Fan Free Fan តែគ្រប់ត្រងថ្ងៃបុណ្យនេះស្រឡាញ់ញោមតាំងថ្ងៃនេះគឺជាថ្ងៃបុណ្យនៃសេចក្តីស្រឡាញ់ចង់សិខេខ្សុំជូនពរឲ្យមិត្តភ័ក្តិទាំងអស់គ្នាក៏ដូចជាបងបងអូនអូនក៏ដូចជាលោកពូអ្នកមីងយាយយាយក៏មាន Fan យើងនេះណាចាត់តាំងគ្រប់ត្រងកម្មវិធី Free Fan ក៏ដូចជាស្រឡាញ់នាងខ្ញុំស៊ីម៉ាបងឆៃចាអើយវាថតមានអ្វីក្រៅពីអរគុណអ្នកទាំងអស់គ្នាទេចាគឺថាសង្ឃឹមថានៅតែស្រឡាញ់នាងខ្ញុំនៅ3នាក់ជារៀងរហូតទៅចាជូនពរបងប្អូនទាំងអស់គ្នាជាពិសេសក្នុងថ្ងៃបុណ្យនៃសេចក្តីស្រឡាញ់គឺជាថ្ងៃដែលយើងហ៊ាននៅបង្ហាញនៃការស្រឡាញ់អញ្ចឹងសម្រាប់យើងខ្លួនឯងផ្ទាល់អាចបង្ហាញការស្រឡាញ់ចំពោះម៉ាក់ប៉ាបងប្អូនសាច់ញាតិមិត្តភក្តិទាំងអស់គ្នាមិនមែនសម្រាប់តែសង្សារស្នេហាទេអញ្ចឹងយើងហ៊ានបញ្ចេញឲ្យគាត់នៅក្នុងថ្ងៃនេះយើងអាចទិញបាច់ការឬក៏ទិញអីគ្រាន់តែថាមកសើនឹងក៏មានដែរជូនពរបងប្អូនទាំងអស់គ្នាសំណាងល្អចិត្តចិត្តកពីរកិច្ចជាពិសេសទទួលបាននៅឱកាសដើរលេងនៅសុបាយអូខេដោយតែបងប្អូនឃើញចឹងថាថ្ងៃនេះពិធីករទាំង3នឹងក្រុមការងារបានផ្ដោតដោយស្រឡាញ់សម្រាប់ Fan ដើម្បីតបស្នងនៅអ្វីដែល Fan តែងតែស្រឡាញ់ពួកយើងចឹងបងនេះក្តីស្រឡាញ់មិនមែនជាក្តីស្រឡាញ់រវាងសង្សារឬក៏ប្តីប្រពន្ធតែមួយមុខទេប៉ុន្តែបងនេះក្តីស្រឡាញ់គឺជាការស្រឡាញ់ចំពោះមនុស្សគ្រប់គ្នាឧទាហរណ៍ដូចជាពីកូនទៅឪពុកទៅម្ដាយទៅលោកគ្រូអ្នកគ្រូមិត្តភ័ក្តិប្តីប្រពន្ធសង្សារគឺគ្រប់គ្នាទាំងអស់យើងអាចបង្ហាញក្តីស្រឡាញ់សង្ឃឹមថានៅថ្ងៃក្តីស្រឡាញ់នេះបងប្អូនជាពិសេសគឺ Fan ស្រីហ្វានទាំងអស់គ្នាបង្ហាញក្តីស្រឡាញ់ទៅកាន់អ្នកមានគុណទៅកាន់អ្នកម្ដាយរបស់យើងបាទដូចគាត់សមាថាអញ្ចឹងខីតែមួយខ្សែក៏បានដែរជាការបង្ហាញក្តីស្រឡាញ់ហើយបើស្រឡាញ់ស្រីហ្វានតិចជួយឡាក់ជួយแชร์ផងចាហើយក៏សូមជម្រាបអ្វីដែរបន្ថែមគឺសូនេះគឺជាសូដែលចាយលុយជាងគេសម្រាប់ពិធីកបទីការនេះចាថ្ងៃនេះអូចាបាទហើយថ្ងៃនេះវាជាពិធីកម្មធីបងប្អូនឃើញថាពុទ្ធជាស្រស់ស្អាតមែនទែនអរគុណដល់ការរៀបចំតុបតែងការស្អាតនេះមិនឃើញអត់នេះអូយបាទអូយតាមតែសុំយកទៅតែស្រីខ្វាន់អសរស្រីនេះញ៉ាំបានណាមែនចាធ្វើមកពីឆូកូឡេតឆូកូឡេតណាការណាកាតើបាទធ្វើឲ្យបាញ់ទៅយូហ៎ជាប់បាញ់យូហ៎តែពុទ្ធការថ្ងៃនេះគឺសុខសងតាជាការស្រស់ហ្មងគឺពេញមួយឆាកយ៉ាងតែម្ដងអរគុណខ្លាំងមែនទែនដល់ហាមការ Julie Boutique The Floor ដែលគាត់បានរៀបចំតុបតែងការសម្រាប់យើងខ្ញុំទាំងអស់គ្នាបាទអរគុណច្រើនបាទ Julie Boutique The Floor បងប្អូនអាចទៅតងលេខទូរស័ព្ទក៏បាន085 23 22 42 096 82 32 242អរគុណចាអញ្ចឹងសម្រាប់ Valentine បើយើងអត់មានកន្លែងផ្កាស្អាតស្អាតទិញទេអាចមកកន្លែង Julie Boutique បានចាអូខេបាទដោយសារតែថ្ងៃនេះគឺជាថ្ងៃបុណ្យអ្នកដែលស្រឡាញ់ហើយមានបងប្អូនជាច្រើនដែលបានស្គាល់នៅ Influencer ដ៏ល្បីមួយគូដែលគាត់កំពុងតែមានការចាប់អារម្មណ៍គាត់ជាគេហៅតាមគូដណ្ដឹង
តែផ្អែមល្ហែមហើយគាត់តែងតែបង្ហាញនៅអ្វីដែលធ្វើឲ្យ fan របស់យើងមានការចាប់អារម្មណ៍អញ្ចឹងឥឡូវនេះគាត់ចូលរួមមួយកម្មវិធីរបស់យើងអូខេអញ្ចឹងនឹងថាគាត់ជានរណាជួយជាមួយនឹងគាត់ដូចតទៅសូមជើញ10 days away I've been feeling some type of way that I don't know what to say yeah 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 ប៉ណ្ណឹងណាស់មកអូយឈឺព្រោះម៉េចសួរចាដាស់សាយមកបញ្ញាចេននីចាចេននីមែនណាឃើញតែចេននីច្រៀងខ្ញុំមកគិតថាចេននីជំនឿចិត្តខ្មែរទេគិតថាគាត់ជាបរទេសសាតុងកលេងគាត់ឆ្លែងក៏គឺយូនិកហ្មងស្មានទៅជាអាហ្វ្រិកតែប៉ុណ្ណឹងសម្បីតែសម្រាប់របស់គាត់ហ្នឹងបើយើងមើលហ្នឹងគឺគាត់ដូចបរទេសចឹងចាតែតាមប៉ិតបាត់ជិះមុខមួយទៀតមើលទៅស្រីហ្មងនេះគីនេះគីហ្នឹងហើយចាគេច្រឡំថាបងប្អូនចាគៀមខ្លានេះគ្នាចាចង់និយាយថាបើខ្ញុំអត់នៅស្រុកមួយចេះនេះខ្ញុំអត់ស្គាល់ចេះនេះដែរចាតែខ្ញុំស្គាល់តែចេះនេះនៃជនអីស្រុកគេអីមែនចាចាចាពួកនេះខ្ញុំនៅភ័យវែងមួយគ្នាចាបាទមានអារម្មណ៍ដែរចេះនេះដល់បានជុំកម្មវិធីហ្នឹងហើយអូយរំភើបបងទៅនិយាយថាមើលរហូតមើលរាល់អាទិត្យហ្មងហើយទៅចង់ជួបជាងគេមកខេកហើយនឹងហើយចង់តែអត់ចង់ដែរតែគាត់ថាអូគេមានគួរដឹងឯងគេចង់ជាប់ពាក្យហើយទេបើអត់ជាប់ពាក្យយើងហើយចង់ពាក្យប្រជាជនហ្នឹងហ្មងបាទខ្ញុំសូមផ្ញើពាក្យសម្ដីរបស់ចិននេះទៅកាន់ fan ទាំងអស់ដែលចូលទៅ comment ថាចូលចិត្តបងគូស្មាមកខេកគូមកខេកហ្នឹងណាចា៎ឥឡូវយើងរមមេក្រុមឃើញហើយខ្ញុំងាយខ្ញុំដែរបាន comment ទេបាទតែតើសារតាប៉ុតវីដេអូចេននេះតាប៉ុតគឺគាត់គឺជា influencer ទៅចេញមែនប៉ុន្តែមានសន្ទុះការគ្រប់គ្រងច្រើនហើយខ្ញុំបានមើលវីដេអូគាត់មួយវីដេអូដែលគាត់ធ្វើឡើងដូចជា challenge មួយដែលលេង gameផាត់មុខចាំលឿនដៃខ្ញុំមើលសោយសោយមែនទេហើយខ្ញុំគិតថាអូគាត់ប្រកែរកសិបនឹងខ្ញុំបានតមើលវីដេអូមួយណាវីដេអូហ្នឹងបាញ់មើលហើយតមកស្លៀកខោទឹកនោមលឿនចឹងសាច់លេងនោមចាអូវីដេអូនេះម៉ែទុបអត់ជាប់បងតែគាត់ឆោហើយគាត់អង្គុយមានអត់ទេខ្ញុំអង្គុយមកអង្គុយណាតែអ្នកអង្គុយពីក្រោយនឹងឆក់គៀវចាឆក់គៀវអង្គុយផាត់មុខគាត់គាត់ជាប់ហ្មងចាចាអូវីដេអូមួយនេះបាទអើមូលហេតុអីបានឃើញធ្វើវីដេអូមួយនេះព្រោះគិតថាខ្ញុំចូលចិត្តផាត់មុខប៉ុន្តែដល់ពេលបើយើងធ្វើផាត់មុខអីចឹងណាមួយខ្ញុំអត់សូវចេះផាត់បើយើងធ្វើអាផាត់ទៅទៅវាមើលទៅវាអត់ professional ដូចគេអញ្ចឹងហេតុអីមិនធ្វើឲ្យវាក្ប្លែងចាបាទអញ្ចឹងស្របទៅ influencer យើងចូលចិត្តអ៊ុយវិញមើលធ្វើមុខសមម្ល៉េះអើថាមកឃើញគេធ្វើអញ្ចឹងហូបចេចូលក្រុមចាចង់ចេះធ្វើមុខសមហ៎ណោបើគុំប្រាំសាច់មែនតើនិយាយទៅដៃអត់ស្ដាប់បញ្ជាហ្មងនេះទៅ influencer អង្គុយរនដឹកគ្នាតែផ្លែចឹងមកចាហើយដូចថាតើមើលមើល YouTube អីចឹង inspire ពីកម្មវិធីផ្សេងផ្សេងខ្លះដែរចឹងហ៎បងចាអឺហើយចុះមូលហេតុអីបានយើងនឹកឃើញធ្វើជាវីដេអូផ្លែផ្លែ influencer បែបនេះមូលហេតុអីព្រោះពេលទឹកអានេះគេហៅដៃមកទៅតបមកមកចូលអត់ទេមានអូនក្រៅដៃដូចមឹកចឹងហ្មងសោះមកនោះអ្នកញ៉ៃសំខាន់មុខអ្នកញ៉ៃនឹងហ្មងគឺគាត់ធ្វើដូចគាត់មែនទេណាណាណាបើយកអត់ចាប់អារម្មណ៍គឺដៃគាត់តែម្ដងចាសំខាន់អាមុខគាត់ហើយចុះបើសិនមកដាក់មកបើយើងចង់បើកភ្នែកទេមិនចូលភ្នែកអត់ទេនិយាយទៅនេះអូយបាទអូខេខាដល់មុខហ្មងចង់មើលលទ្ធផលនៃការផាត់មុខវាមិនស្អាតស្អាតហ្មងខ្ញុំជឿខ្ញុំជឿជាក់ហ្មងមើលងាអឺស្អាតណាស់លោកឯងនោះអឺហ្នឹងហើយមាត់អត់មានលាបក្រែមហីទេពួកនេះផ្អិនមុខបាទអូខេចារុកអីការងារអីដំបូងគេដែលធ្វើឲ្យគេស្គាល់ចិត្តនេះ
អឺបើនិយាយពីថាសួរថាវីដេអូណារូបណាហ្មងវាអត់មានអីជា specific គេប៉ុន្តែពីដំបូងឡើងគឺខ្ញុំចាប់ដើមធ្វើវីដេអូកំ plaign ខ្លីៗលក្ខណៈមនុស្សទីជាងអីអញ្ចឹងណាតែចរន្តហ្នឹងគឺអត់តមានអ្នកគេធ្វើច្រើនអញ្ចឹងឯងហ្មងគេថាអត់តមានអ្នកគេធ្វើហ្មងទេគាត់ខ្ញុំមើលវ៉ាញរបស់សុកគេទៅគាត់ថាអីបើធ្វើអញ្ចឹងល្អសើចព្រោះខ្ញុំគាត់ថាខ្ញុំក៏ផ្លែងទៅជួយសើចខ្លួនឯងអូចេនីអូចេនីជិតលេងសើចច្រើនចាខ្ញុំលេងសើចច្រើនដល់ពេលអញ្ចឹងគាត់ថាចង់ហ្វីមទុកមើលអញ្ចឹងឲ្យមើលខ្លួនឯងទៅល្អសើចអញ្ចឹងក៏សម្រាប់ចិត្តថាផុសចូលទៅក្នុងអ៊ីនធឺណិតទៅដំបូងខ្ញុំគ្រាន់តែជាអ៊ីនធឺណិត user ធម្មតាអ្នកលេងអ៊ីនធឺណិតធម្មតាអីឯងដល់ពេលដែលយើងប្រមូលបាន fan ខ្លះខ្លះអញ្ចឹងទៅក៏ចាប់ដើមផុសហូបផុសហូបហ្នឹង edit លក្ខណៈរឿងកំមៅកំមៅអីអញ្ចឹងទៅមានអីប្លែកៗ filter ប្លែកៗចា filter ប្លែកៗអញ្ចឹងទៅគេមើលមកការជំនាន់ហ្នឹងដូចថារឿង close mind edit ទៅអ្នកនៅក្នុង Facebook ហ្នឹងចាដល់ពេលអញ្ចឹងអ្នកខ្លះក៏positive positive ខ្មែរថាគេវិជ្ជមានចាអ្នកខ្លះក៏មើលឃើញផ្លូវវិជ្ជមានអ្នកខ្លះក៏អវិជ្ជមានអញ្ចឹងទៅហើយកាលហ្នឹងshare រឿង share ក្នុង Facebook អីហ្នឹងវាអត់ខ្លាំងដល់ឥឡូវទេប៉ុន្តែដល់ពេលអញ្ចឹងខ្ញុំគឺតែជាក្មេងម្នាក់ដែលតែមិនចេះលេងដល់ពេលខ្ញុំទទួលយកអាពាក្យដែលគេថាឲ្យស្ដីឲ្យនឹងអត់បានទេខ្ញុំទទួលយកអត់បានចឹងក៏ខ្ញុំឈប់លេង Facebook ទៅឈប់លេងរយៈពេល3ឆ្នាំមកបងខ្ញុំតែលេងឥឡូវវិញបានចាខ្ញុំតែលេងឥឡូវវិញបាន 3-4 ខែដែលសម្រាប់ចិត្តថាបង្កើត page Facebook ឯហ្នឹងតែបាន 3-4 ខែចាដែលថាតែមានការលើកទឹកចិត្តពីបងស្រីខ្ញុំបងនីគីចាគាត់ថាអូនបង្កើត Facebook វិញទៅព្រោះក្នុង Instagram share វាអត់សូវស្រួល share ដូចក្នុង Facebook ចឹងណាចាក៏គាត់ឲ្យបង្កើត page បាទខ្ញុំបង្កើត page សម្រាប់ចិត្តបង្កើត page បាន3ខែតែបាន3ខែបងចាហើយពេលដែលខ្ញុំត្រឡប់ពេលដែលខ្ញុំអត់លេង Facebook ហ្នឹងក៏ខ្ញុំលេង Instagram ដែរតែជំនាន់ហ្នឹងគឺសុទ្ធតែអត់ទាន់គេលេងអាហ្នឹងខ្លាំងទេអញ្ចឹងក៏ខ្ញុំលេងផុសរូបពាក់ bikini មានអារម្មណ៍ថាលេងនៅក្នុងហ្នឹងគឺអត់មានអ្នកចង់និយាយថាចាអត់មានអ្នក comment ច្រើនទេយើងលេងមកដូចមានតែយើងអញ្ចឹងហើយបើសិនអ្នកចង់មើលយើងបាទយើង accept ឲ្យគាត់ចូលមើលយើងបានអញ្ចឹងណាដល់ពេលអញ្ចឹងយើងមានអារម្មណ៍ថាអើខ្ញុំបានធ្វើជាខ្លួនខ្ញុំមួយរយៈពេលខ្លីដែរអញ្ចឹងល្មមតែចេញមកដល់ឥឡូវហ្នឹងគឺឆ្លងកាត់ប្របាក់ច្រើនតែបងបាទអូចាអីជានីដែរអូខ្លារត់ពីក្នុងព្រៃចឹងបាទចាអូរូបនេះស្តៀងៀបទៅបង់តបែកចាចង់បង់តបែកទៅអញ្ចឹងហ៎ទៅផ្សារបង់តបែកអូចាំក៏ធ្វើអស់មួយមិនដូចទៅផ្សារអ្នកយល់ទេចង់ភ្ញាក់លឺបង់តបែកហ្នឹងបង់តបែកកន្លែងយើងអត់ទេដូចតែស្អាតបាទស្អាតមែនតើរូបនេះទៅរៀននេះស្អាតប៉ុណ្ណឹងហើយបងទៅរៀនទៅរៀនលេងខ្លួនសាហាវយើងចាចាសាហាវយើងឡើងពំចាគេយប់ឡើងធ្វើខ្លួនមិនដែរយប់ឡើងគេងយប់ឡើងតនុយស៊ីវិលអូទៀតអូជួយចិត្តចាអូខេយើងមើលរូបបន្តទៀតបាទសុខសងតើជារូបដែលខ្លែកខ្លែកបាទអឺយ៉ាយ៉ានេះបាទរូបមានរូបមួយដែលខុសហើយដែលគេចាប់ដើមល្បីខ្លាំងជាងគេនោះគឺរូបដែលផុសឈុតដូចនេះមូលហេតុអីបានល្បីហុកហ្នឹងប៊ីគីនីតាប៉ិតមូលនឹងហុកហ្នឹងល្បីស្រាប់អឺអត់ឯងនិយាយមូលហុកហ្នឹងគឺគេស្គាល់ហើយបងគេស្គាល់តាមម្នាក់ស្រីហ្នឹងគាត់ចូលចិត្តផុសហុកអត់ edit ពណ៌ធ្វើឲ្យសខុសផ្លែកចាខុសផ្លែកពីធម្មជាតិរបស់គាត់អីទេអញ្ចឹងគេដឹងអញ្ចឹងហើយអញ្ចឹងគេក៏តាមមើលរហូតដល់ទៅផុសហុកមួយហ្នឹងមកគឺផ្ទុះហ្មងមានអ្នក comment ច្រើនគាត់ថាចេះហេតុមិនក៏ប្រាប់ឲ្យជាងថតហ្នឹង edit រូបសង្វារហ្នឹងចេញទៅអត់ខ្មាស់ទេចាអញ្ចឹងប៉ុន្តែពេលថតហ្នឹងជាងថតហ្នឹងក៏សួរដែរថាគាត់ពងថតអញ្ចឹងគាត់ថាអូនរូបសង្វារហ្នឹងបង Photoshop ចេញណាហើយខ្ញុំថតរូបហ្នឹងនៅផ្ទះមិត្តភក្តិខ្ញុំគាត់ច្រឡំរៀងដែរទៅខ្ញុំថាអូនបាច់ edit ចេញទេបងដាក់អញ្ចឹងចោះអត់អីទេគាត់ថាអូនចាត់គេថាអីចឹងថាអូយអត់អីទេបងតែមួយភាក់ខ្ញុំក៏ថាបាច់អីនេះទេបងតាមចិត្តវាទៅអញ្ចឹងដល់ពេលគាត់ផុសមករូបហ្នឹងក៏អត់តដៃខ្ញុំឯងគាត់ផុសមុនគាត់ផុសមុនទៅក៏គេ share គេ mention គេអីច្រើនខ្លាំងមែនតែនហើយពាក្យដែលទទួលយកហ្នឹងខ្ញុំអត់មានខឹងគេទេណាខ្លាំងថាចុំដូចផានទីទៅកពតលក្ខណៈលឿនសិនអញ្ចឹងដល់ពេលខ្ញុំអានមកខ្ញុំ
ើចវិញបងបងផែនទីទៅកពតនាំផងខ្ញុំទៀតមីកអូនអីធ្វើកពតមីអូនអីចូលជំនាលម្ដុំណាខ្ញុំផ្លូវភ្នំសបាគីហ្មងសាហាវហ្នឹងបងម៉ែវិញតើឡើងភ្នំឡើងជ្រោះទៀតវាធំដែរបាទចានេះចាអឺបន្ទាប់មកខ្ញុំក៏បានអ្នកខ្លះគាត់ក៏ថាអឺមកពីគាត់មានកូនហើយអញ្ចឹងអ្នកខ្លះគាត់ស្មានតែខ្ញុំនឹងមានគ្រួសារហើយធ្លាប់មានកូនអីអញ្ចឹងក៏ប៉ិតអត់ទេខ្ញុំអឺមនុស្សខ្ញុំគេហៅថាសាច់ធัวងាយស្រួលឡើងគីឡូហើយងាយស្រួលស្រក់គីឡូពេលដែលខ្ញុំចាប់ដើមហាត់ប្រាណហ្នឹងអឺយើងឡើងគីឡូព្រោះខ្ញុំចង់ហាត់ប្រាណឲ្យវាឡើងគីឡូចេញ shape អីអញ្ចឹងណាចាខ្ញុំហាត់បានម្ដងហើយហាត់រយៈពេល6ខែហ្នឹងគឺចេញ shape ខ្លាំងមែនតើទៅសាច់យើងវាប្រេះហាបងកាលណាបើសាច់យើងវាអត់មានសំណើមយើងញ៉ាំទឹកឲ្យបានគ្រប់គ្រាន់ទេសាច់នឹងវាប្រេះទៅវាចាប់ដើមបែកសង្វាដូចដីបែកកាហែងអញ្ចឹងពេលវាស្ងួតទៅបែកកាហែងទៅវាមានស្នាមអញ្ចឹងណាស្បែកយើងគឺអញ្ចឹងដូចគ្នាចាអញ្ចឹងខ្ញុំក៏ព្យាយាម comment ប្រាប់គាត់ថាដោយសារខ្ញុំហាត់ប្រាណអញ្ចឹងទៅខ្ញុំញ៉ាំអត់ទៀងទាត់ជុំកាវាស្រក់គីឡូឡើងគីឡូលឿនអញ្ចឹងណាអញ្ចឹងអាសង្វានឹងកាត់ឡើងគឺវាធម្មតាមិនមែនដល់តែយើងមានគ្រួសារហើយទើបយើងអាចមានសង្វានឹងបានទេចាមូលហេតុអីបានຕົកសង្វាហ្នឹងអត់ខ្លាចខាសខ្មាស់អៀនអឺខ្ញុំគិតថាអាហ្នឹងវាផងមិនសួរគេអាចុះប៊ុញក្រុមទៅឲ្យឆ្ងល់ស្មាត់បានឲ្យស្រីស្រីគេសួរតែស្រីស្រីសួរសិបើម៉ែស្រីក៏អត់ទេខ្ញុំសួរចុះម៉ែប្រុសដែរម៉ែកុំសួរចិត្តចាមូលហេតុអីពេលហ្នឹងបានយើងហ៊ានដល់ចិត្តថាអត់ខ្មាស់គេត្រង់យើងមានសង្វាផុសទៅខ្លាចគេព្រោះព្រោះទី1ហ្នឹងតាំងពីដើមឡើងគឺខ្ញុំចូលចិត្តរូបអីដែលប៉ិតប៉ិតអត់ចូលចិត្ត edit អីច្រើនចូលចិត្ត edit បើសិនជាមាននិយាយថាយើងនៅចាចូលចិត្ត edit ទេសភាពជាងអត់ចូលចិត្ត edit skin ពណ៌ខ្លួនឯងអីអត់ទេបើថា edit រូបមានតែ edit តម្លាក់ពណ៌ហើយតែកម្មៅជាងហ្នឹងហ្នឹងថាតែបើថាតម្លើងឲ្យសអីអត់ទេដោយសារតែចូលចិត្តចូលចិត្តស្រឡាញ់សបល់ចឹងហ្មងបងចាចូលថតសម្ភារដែរចូលទឹកមកពីម៉ៅគាត់អត់ពេញចិត្តអ្វីដែលគាត់ខ្មៅនឹងវិញហើយគាត់គិតថាពេលថាគាត់សុំជាតិក្រោយកើតមកកម្ពុជាអញ្ចឹងគាត់ត្រូវការពូលីពីរឿងខ្មៅនឹងដោយដែល like បើជានេះទៅជួចចិត្តវិញចាខ្ញុំចូលចិត្តចឹងហើយមែនមានភាកច្រើនគាត់រៀងបរោះបងគាត់និយាយគាត់ comment ចេញមកសតាខ្មៅចឹងស៊ីមចូលឯលក្ខណៈថាអានណាឲ្យពូហូបនឹងអូយណាឲ្យពូហូបទេចាខ្ញុំមើល comment គាត់មកខ្ញុំរៀងសើចដែរខ្ញុំអត់ខឹងអត់អីទេគាត់ថាពួកគាត់អត់ដឹងពួកគាត់អត់យល់តែបើសិនពួកគាត់យល់ទៅគាត់ដឹងហើយមានអូនចិត្តធ្ងន់ដែរចាប៉ិនចានិយាយទៅគឺគាត់អត់ស្ដាប់មកចាំខាងក្រៅហ្មងនិយាយអីនិយាយទៅចាចាមិនថាអត់ស្ដាប់គេសោះឲ្យបងគាត់ថាយើងមើលគេមើលឯងដែរដោយសារតែសង្គមយើងរាល់ថ្ងៃហ្នឹងគាត់ថាបើអ្នកឯងខុសពីគាត់អ្នកឯងចម្លែកហីអញ្ចឹងគាត់អត់ទទួលយកថាអស់ក៏ប៉ិតខ្ញុំមិនចេះគេមិនចេះហ្នឹងគឺជារឿងរបស់គេហ្នឹងគឺជាស្ទាយរបស់គេនឹងជាការគិតផ្នែកគំនិតការធ្វើខ្លួនរបស់គេតែភាកច្រើនគាត់បែរជាគិតថាតើអ្នកឯងខុសពីខ្ញុំអ្នកឯងមនុស្សចម្លែកក៏ប៉ិតអត់អញ្ចឹងខ្ញុំអ្នកណាខុសពីខ្ញុំគឺថាស្ទាយរបស់គាត់អញ្ចឹងទោះបីជាខ្ញុំចូលចិត្តមិនចូលចិត្តតែខ្ញុំអត់ខមមិនខ្ញុំអត់ធ្វើការរិះគន់អីទេចាព្រោះធម្មតាបើសិនជាគាត់ធ្វើខ្លួនតាមយើងហ៎យើងចូលចិត្តសិក្សាអញ្ចឹងគាត់យើងឲ្យគាត់សិក្សាដូចយើងគាត់ច្បាស់ជាមានអារម្មណ៍ថាដូចអត់សូវស្រួលណាដល់បែយើងឲ្យទៅចិត្តពាក់ចិត្តដូចគាត់ហ្មងក៏យើងអត់សូវស្រឡាញ់អញ្ចឹងហេតុអីបានយើងធ្វើដើម្បីបំពេញចិត្តអ្នកដទៃហេតុអីមិនបំពេញចិត្តខ្លួនឯងចាថ្ងៃក្រោយបើសិនជាស្នើបើសិនជាមានចិត្តនេះយើងដាក់ពិធីករតែមួយបានចាជួយនេះក៏ស្មៃព្រោះបែរអ្នកនេះបាននិយាយថាអត់បាននិយាយសោះនិយាយថាខ្ញុំរត់ដងគេនៅខមមិនខ្ញុំរៀងស្ងាត់ចាដល់ពេលដាក់ចិត្តនេះមកខ្ញុំឈឹងយកវារលូកអត់កើទៅចាលូកកើចាំខ្ញុំនិយាយថាចិត្តឬដូចជា fan គាត់អាចខមមិនចូលអាចស្រីឲ្យចិត្តនេះបានចាអាចបន្តនេះខ្ញុំបានទេចាអញ្ចឹងខ្ញុំហងាក់មាត់ទៅគឺឈប់ញ៉ាំមកអញ្ចឹងពេលខ្លះខ្ញុំអង្គុយកែចកឈឺអីកំខឹងខ្ញុំយ៉ាងចាគេយកបំរើសួរតម៉ាត់បំរើទៅហ្នឹងចាញ៉ាំលេងទេដល់ចាចិត្តនេះប៉ាកែចាអត់ទេនិយាយទៅជាពិសេសគាត់មានភាពជឿជាក់ចាគាត់អញ្ចឹងចាគេហៅថា
ជូនបងចានំរៀលខែតាខ្នល់ជាតិអត់ទេឆក់យ៉ាងចេះម៉ែថតតែឃើញសីមាម៉ែថាសីមាកូនអើយកូនឯងនេះដល់ពេលមកជាកូនឯងកូនអើយចង់ចង់សួរមួយថាដោយសារតែ style របស់ជានេះមើលទៅរបៀបអឺរ៉ុបចាខ្លួនឯងមានជាប់កាត់អឺរ៉ុបឬក៏មិនដែរបានមើលទៅ style ជានេះដូចអឺរ៉ុបអត់ទេប៉ាម៉ាក់អ្នកកំពង់ឆ្នាំងប៉ាអ្នកកំពង់ឆ្នាំងម៉ាក់អ្នកតកែវអូចាហេតុអីបានមើលទៅ style របស់ជានេះយើងរបៀបចូលចិត្តបែប westernខ្ញុំអត់ដឹងដែរដោយសារតែចាំមើលយើងកើតមកសបុលយើងរៀងដូចថាស្អាមអីចឹងទៅដល់ពេលយើងពាក់អាកអាវគេលក្ខណៈ girly girly គេលក្ខណៈហ៊ានស្អាតស្អីស្អីមើលមកដូចវាអត់សូវសមមើលទៅដូចមើលទៅដូចប្រុសពាក់អាវស្អីមិញមើលទៅវាអត់សមដល់ពេលចឹងខ្ញុំក៏គិតថាពាក់ស្ទាយរៀងផ្លែករៀងដូចថាអត់ស្អីពេកអត់ប្រុសពេកនៅចំកណ្ដាលចឹងទៅតែបែរជាគេមើលមកឃើញរបៀបស្ទាយដូចអឺរ៉ុបអីចឹងណាចុះសូជិននេះនៅពេលមកចូលវិស័យសិល្បៈចឹងតើប៉ាម៉ាក់គាត់ពេញចិត្តដែរអត់មិននិយាយរឿងពេញចិត្តវិញគាត់អត់ពេញចិត្តប៉ុន្មានប៉ុន្តែក៏គាត់អត់ហាមឃាត់ដែរបងចាគាត់គ្រប់គ្រងយើងមិនគ្រប់គ្រងក្នុងនាមថាចង់ឲ្យយើងចាប់យកវិស័យហ្នឹងឯងគាត់គ្រប់គ្រងយើងក្នុងនាមជាកូនស្រីគាត់គិតថាធ្វើម៉េចកូនយើងទៅហើយបើគ្នាស្រឡាញ់ហើយឲ្យគ្នាទៅទៅប៉ុន្តែគាត់គ្រាន់តែផ្ដាំរឿងមួយទៅកុំឲ្យយើងភ្លេចគឺការសិក្សាគាត់អត់ចង់ឲ្យយើងភ្លេចទេព្រោះឥឡូវខ្ញុំឆ្នាំទី3ហើយអញ្ចឹងទៅវាពិបាកចាមុខវិជ្ជាដែលខ្ញុំរៀនហ្នឹងគឺខាង auditing ចឹងទៅវាពិបាកចឹងគាត់ចង់ឲ្យយើងថាកូនធ្វើមិនឆ្លៀតពេលរៀនផងសំសុចិននេះឥឡូវមានអាយុម៉ានហើយ23ឆ្នាំឯងបងគប់កណាត់តែមិនតែមួយខែមុនចាអូចាយើងមានវីដេអូមួយចង់បង្ហាញបងប្អូនអត់នេះបាទតាអូយនេះជាថ្ងៃសុភាអូអូយថ្ងៃឆ្នាំជូនមែនអីយ៉ានេះអីយ៉ាសំបាក់សលេងទីមើលអនេះគឺជាបទដែលចេនីច្រៀងមែនបទនេះជារបស់ចេនីឬក៏ cover បទខ្ញុំតែមែនអជក់មូលហេតុនេះបានច្រៀងបទនេះថ្ងៃជាប់ពាក្យនឹងតើវាកណិតពីពេលជួបគ្នាមកដែរប៉ុន្តែឥឡូវខ្ញុំនិយាយកាត់ទៅអានេះបាត់នេះខ្ញុំទៅសេពេលដែរយើងទៅទៅតាលក្ខណៈថាញ៉ៃគ្នាអីចឹងបានពីដិតអីចឹងចាអូគាត់តែបានជួបគ្នាទៀតសេមួយហ្មងតោះនេះបងពេលយើងទៅញ៉ៃគ្នាអីចឹងហើយយើងចិត្តឆ្លាញ់គ្នាអីចឹងហើយគាត់ទៅលេងសកម្មណាគាត់អូស្ត្រាលីគាត់ទៅលេងនៅណោះទៅក៏ខ្ញុំវីដេអូខលទៅគាត់ខ្ញុំថាអឹងបងខ្ញុំឃើញប៊ីតមួយតំណងឥឡូវមិនយើងឥឡូវខ្ញុំទៅសេពេលនេះមកឥឡូវខ្ញុំច្រៀងឲ្យបងឯងស្ដាប់ហ៎ចាដល់ពេលច្រៀងទៅគាត់ក៏រ៉េបមកថាអឺបាត់នឹងលើចឹងក៏ទៅសេបាត់នឹងមកជា official តែម្ដងអញ្ចឹងគាត់ចេះរ៉េបដែរចាគាត់ចេះច្រៀងមកឬក៏គាត់ធ្វើលេងទេគាត់ចេះរ៉េបចាបាទចាមានអារម្មណ៍ថាប្តីប្រពន្ធគាត់គឺចាប់ដៃគេត្រូវហ្មងចាដូចអត់មានណាមួយមើលណាមកចាគឺចាប់អត់ឈ្នះហ្មងអូខេឥឡូវកុំឲ្យខាត់ទៅយូអូខេតំណងគាត់ចូលមកជួបខាងខេយើងហើយយល់ទេ Hey you way ប្រែទៅហៅគ្នាទៅមកឯងសិនណាកូន I don't know if this is lies but I don't think we are in red Yeah, I don't want to rush, but this is more than a crush. So you want to talk about lust? I just want to talk about us. I've been like feeling your vibe. What? You've been like feeling some ways. Wait. Let me inside of your mind. Mine. You should be coming my ways. Love it when you coming over. You be like shaking like cobra. Oh, that's one of the people. I love it when you coming over. You're shaking like cobra. Got my heart like an anaconda. Know my name, it lacks some honor. Know my account, it lacks some comments. But let's just talk it out. You, me, that's what I want to talk about. ឡានមកឆែកនេះគេគីមានកម្លាំងអូខេចាអរគុណជម្រាបសួរសួរណ
nice to meet you. Nice to meet you. Excuse me, what is your name? ខ្ញុំឈ្មោះ Jamie. ឈ្មោះ Jamie. Jamie Rain. Jamie Rain. Jamie Rain. ខ្ញុំអាចខំខ្មែរប៉ុន្តែខ្ញុំចង់និយាយភាសាខ្មែរសម្រាប់ជាអឡអសំតោ Okay. Her name is Jamie.ជួយខ្ញុំចេះខ្មែរតិចតិចប៉ុន្តែខ្ញុំចង់និយាយខ្មែរឲ្យច្រើនបាទបាទដូចគ្នាតាបាទខ្ញុំបរិយាកាសខ្ញុំប៉ះកងមុខនឹង That I don't understand អត់យល់ទេអត់យល់ទេចាអត់យល់អត់ទៅវិញអត់យល់មិនដែរយើងចាប៉ះកងចាប៉ះកងហ៎ Touch bike ហ៎ Touch bike Touch bike The flat tire like ពោះគាត់ដាក់ពវៀនចូលអូខេបាទអូខេបាទលើនិយាយតិចទៅខ្លាចក៏អត់សូវយល់ចាចង់សួរថាហានីរបស់កញ្ញាចេនីចាគាត់ជាជនជាតិឯដែរចា What is your Oh my nationality yes okay bad can you con Australia Australia ប៉ុន្តែ can you mean មុខខ្មែរ be from can you maybe pretend Indonesia នឹងតាគញុំមកពីប្រទេសម៉ាឡេសំមុខខ្មែរដូចគ្នាអូឆៃស្បថាម៉េចបាទស្អីទៅអអគាត់និយាយគាត់និយាយថាម៉េចយល់ហើយម៉េចគាត់អីគេនោះ Your mom is Indonesian and your father is Malaysian yeah my god don't you see ប៉ាគាត់ម៉ាឡេចា So why are you from Australia because you live in Australia Yeah គញុំកាត់ប្រទេសឆាលីនឹងគញុំណារប្រទេសខ្មែរប្រទេសអូស្ត្រាលីAlmost like most of my life, like 20 years. Got out, no. Oh, you're born and raised. Yeah, yeah. It's just a funny question. So we go to the first question. What is the thing that you love about her? Bong chai muay ni sipien na khnao pi ne. Okay. Ke lang subtitle bo phae. Oh, cha. Okay. Nang lang if you can answer in Khmer is okay. If not just make it English. Khun yum Sterling Jenny be pro khun yum at khun khmai nang khun yum nar pro te khmai b chnam oh yeah b chnam nang chmoy Jenny khun yum min te min kon ning min kon na min te min like I have a home with you can you say that in English and I translate it okay yeah yeah គាត់ថាអង់គ្លេសអង់គ្លេសនេះគាត់ translate អី So I love Jenny because I've been in Cambodia for 2 years and for me with Jenny I find a home I find somewhere to belong home Yeah of course yeah. with her ចាមុនគាត់ជួបខ្ញុំគាត់នៅតាមចាំថ្នល់អស់អត់ទេ I don't trust the translation នេះលេងនេះចង់និយាយថាគាត់នៅស្រុកខ្មែរ2ឆ្នាំហើយតែតាំងពីពេលដែលខ្ញុំជួបគាត់ជួបខ្ញុំមកនោះខ្ញុំធ្វើឲ្យគាត់មានអារម្មណ៍ថាគាត់ថាមនុស្សជើងមានផ្ទះកក់ក្ដៅចាចាខ្ញុំផ្ដល់ផ្ទះកក់ក្ដៅមួយឲ្យគាត់តែពេលគាត់នៅពេលគាត់មកនោះគាត់នៅអាផាតមិនឯងបងតែយើងធ្វើឲ្យអាផាតមិនហ្នឹងដូចជាផ្ទះរបស់គាត់អញ្ចឹងចារយៈពេលប្រហែលខែប្រហែលឆ្នាំបានអាចសម្រេចជួបពាក្យមួយគ្នា Oh my god Okay yeah, oh, you decided to Yeah បងខ្ញុំនិយាយទៅនឹងអត់មានអ្នកជឿហ្មង How many how long to How long how long how long how you want to yeah Yeah want to Okay. Okay. Bye Kai. Bye Kai. Ma khun yum khan chan chmuay khun yum. Oh, wow. Before khun yum at DA ma. Okay, so tell us why 3 months is very short for you decided to make engagement. Well, 3 months I travel a lot. Yeah. Before coming to Canberra, I travel a lot. I live in different countries and I meet a lot of people. But when I meet Jenny, it feel different.
it feel like I don't have to look anymore. Ah. So I make the decision and I never regret since. Mm. So yeah. Yeah. គាត់និយាយថាបើតើគាត់ធ្វើដំណើរច្រើនចាក់បោអីចាក់បោមិនថាបានបោបោអីឲ្យបងគាត់សម្រាប់បោធ្វើមុខតាមេអូនបងឯងចឹងចង់ថាម្ដាយខ្ញុំឲ្យលោកខ្ញុំមានតែពីទួយថាខ្ញុំអត់ជាអីមើលងាយនេះថាខ្ញុំតែទីឡាយរត់ចាំថៃនោះតាបោទៅគាត់ថាពេលគាត់ជុកចេះនេះនោះវាជុំមនុស្សច្រើនហ្មងអីតែពេលជុំមនុស្សច្រើនមិនដឹងធ្វើម៉េចសុំមីការប៉ុណ្ណឹងឯងចាសុំបោមិនមែនចាស្ដាប់បានតែចេះនេះគាត់ទុយលឺតែចេះនេះឥឡូវខ្ញុំនិយាយតិចចោះគាត់អឺគាត់ថាគាត់ប្របួយគាត់ចូលចិត្ត travel គាត់ចូលចិត្តដើរលេងតែពេលហ្នឹងគាត់ប្របួយខ្ញុំដើរលេងគាត់ថាចឹងខែហ្នឹងចង់ទៅនេះហីចឹងដល់ពេលខ្ញុំថាអឺអត់ទេប៉ាម៉ាក់ខ្ញុំខ្មែរតើតាយើងជាប្តីប្រពន្ធគាត់ឲ្យដើរលេងមួយគាត់ថាបើសង្សារខ្មែរយើងគេអត់ទទួលស្គាល់ទេបងចឹងអាចដើរលេងបានទេចឹងដល់ពេលគាត់ថាចឹងធ្វើមកចឹងថារួយតកាតបចប់ពាក្យហ្មងហ៎និយាយចឹងហើយដល់ពេលគាត់ទៅលេងតែខ្ញុំនេះស្រាប់គាត់ទាញក្អីមកដាក់ខ្ញុំអង្គុយបកប្រែគាត់ហ្មងគាត់និយាយមួយម៉ាក់ខ្ញុំហ្មងអីគេនោះយ៉ាងម៉េចហើយកែហើយបើសិនមកនាំបោទេទៅទៀតថាបោដែរហ្នឹងហើយហើយបន្តទៀតតោះមកមីទៀតចាចាដល់ពេលអញ្ចឹងម៉ាក់ខ្ញុំគ្រាន់គាត់លឺអញ្ចឹងគាត់ស្រឡាំងកាំងហ្មងព្រោះគាត់ឃើញតែលេងផ្ទះតែម្ដងពីរដងហើយដល់ពេលមកដល់សុំជាប់ពាក្យហ្មងម៉ាក់ខ្ញុំគាត់ហ៎ហើយច្បាស់អត់ហ្នឹងអីចឹងណាបែរនេះអត់និយាយច្រើននេះម៉ាក់ជាប់ពាក្យហ្នឹងអស់ហ្មងដាក់លុយអស់ហ្មងអូយតែមិនចាយលុយអូចាតែពេលហ្នឹងម៉ាក់គាត់អត់មានថាងទៅស្គាល់គាត់អត់ចាចាគាត់សួរយើងដែរប៉ុន្តែព្រឹងប៉ាម៉ាក់ខ្ញុំគាត់អត់សូវជ្រៀតទេថាលក្ខណៈថាគាត់អត់ចេះហឺឲ្យយើងឯងគាត់ឲ្យយើងស្រឡាញ់ខ្លួនឯងចាឬខ្លួនឯងអរគុណពូអរគុណពូមីងអរគុណចាដល់ពេលគាត់ថាយើងច្បាស់ហើយអាហ្នឹងពេលយើងចាប់ដៃគ្នាហើយប្តីប្រពន្ធយើងអាហ្នឹងគឺជារឿងយើងឯងអញ្ចឹងខ្លួនឯងបើស្រឡាញ់យកចោះអត់ទេតែពេញចិត្តមួយចិត្តនេះក៏បានប្រើពាក្យមួយថាចង់ដើរលេងមួយគាត់ខ្មែរតើតាណែឯងជាប់ពាក្យឬកាចាចំណុចនេះគឺគាត់ចង់ថាបើខ្មែរបើដើរលេងតែយើងអត់បានធ្វើវិធីទេគឺគិតថាយើងវាថាចេញដើរមួយគ្នាអញ្ចឹងវាញ៉ៃណែជំនាន់មុនគ្រាន់តែតើតើវាថាគាត់ជិះម៉ូតូដូចគ្នាក៏អត់បានណាចាតើជាប់ពាក្យហើយជឿអត់ញុំហងៃមើលតែសែងគ្នាដែរណាអត់ទេតែខ្ញុំនិយាយចឹងខ្ញុំប្រាប់ថាប៉ែប្អូនអើយម៉ាក់ប្អូនមកផ្ទះសួរម៉ាក់ខ្ញុំតាំងតើសិនម៉ាក់ខ្ញុំអាចដើរលេងមួយបានចុះផ្ទះនៅម្ដុំមុខអ៊ីអន2ហ្នឹងម៉ែនៅចុង2ឆ្នាំហើយហើយបន្ទប់ហ្នឹងមួយណាគេខ្លះ2អ្នកហ្នឹង So you tell her the things you like about Jenny, so tell us what is the thing that you dislike about her. អូបធំធំដោយ Gatsby ហ្វូមលីងមុខត្រជាក់ Gatsby មុខសរភ្លឺថ្លាគ្មានមុនគ្មានខ្លាញ់សហការឧបត្ថម្ភដោយ Bifesta ទឹកជូតគ្រឿងសម្អាងលេខ1មកពីប្រទេសជប៉ុនថែរក្សាស្បែកមុខរបស់អ្នកជាមួយ Bifesta Sleeping Mask រូបមន្តថ្មី CCY Sleeping Mask លាបដោយគ្រីមធម្មតាលាបហើយចូលគេងដោយមិនចាំបាច់លាងទឹកចេញ CCY Caring Your Beauty ទឹកពិសាធម្មជាតិ Truly ប្រើប្រាស់ប្រព័ន្ធចម្រោះខ្សាច់ធម្មជាតិ3ដំណាក់កាលមុននឹងផលិតរួមជាមួយនឹងប្រព័ន្ធចម្រោះដោយបច្ចេកវិទ្យាចុងក្រោយរបស់អាមេរិកCan you? I'll judge it. To my Jenny. Jenny Prochan. Nah. Oh! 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 Basin chia. Basin chia. So it's a art chong di a chumoy con you? Kang chan. Ah. Bye kyum. Hey! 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 Hey
ចិននេះហ្នឹងហ៊ានសិតទលាយតិចគេយ៉ាងណាក៏គិតធម្មតាក៏ជាបរោះដែរយើងនិយាយលេងណាអត់គេចង់និយាយថាទូយ៉ាងណាប្រចាំក៏ទៅមើលមុខណាអីហេតិចណាក្រោយអត់ទេបងចង់និយាយថាគាត់រស់រាយដល់ពេលរស់រាយពេកទៅខ្ញុំខ្លាចតែបងហ្នឹងយ៉ាត់គេច្រឡំថាបងឯងញ៉ែគេអញ្ចឹងព្រោះគាត់បានឃើញអញ្ចឹងហេដាក់គេហ្មងបងចាអញ្ចឹងដល់ពេលអញ្ចឹងខ្ញុំចេះថាបងតម្លាក់ខ្លះទៅកុំឲ្យគេគិតថាយើងនឹងញ៉ៃចង់ញ៉ៃញ៉ៃមួយគេអញ្ចឹងខ្មែរយើងមិនដូចសោះគេឃើញហើយចាប់ history ដើមមិនអត់ទេចាអញ្ចឹងគឺរឿងប្រកាន់អញ្ចឹងយើងតម្លាក់តិចទៅអញ្ចឹងគាត់ថាខ្ញុំនឹងប្រច័ន្ទឆើអូខេ you know Cambodia when you touch her hand not seems like foreigner yeah when you tie her hand you need to bring with her yes she had baby baby my car she had baby yeah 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 No. Please don't touch her. Okay, but please don't touch her. Yeah. Oh, man. Don't touch me. អរគុណអ្នកគ្រូអ្នកគ្រូអ្នកគ្រូចង់ដឹកញីយកលុនឯងមិនចង់មានអត់ដើមណាខ្ញុំឃើញបងអូនមានសក្តីសក់ខ្ញុំមិនទៅបាយបាក់ទេគេភ្ជាប់ពាក្យភ្ជាប់អីចាំមើលគេមិនមិនចាំយើងគិតណាឥឡូវយើងលេងហ្គេមមួយយើងលេងហ្គេមមួយមួយទៀតនឹង Jenny Kang like says at នេះឯងខ្ញុំមានមុខបងកើបើបាទ so ខំច្រើនមកបិចានតែថាខ្លួនឯងមកបងកើបើជឿនេះបិចានឈ្មោះអូនចាំបើណាគេឃើញក៏គេទៅសារថាស្អាតហើយទៅគាត់គេឃើញចាស់អូយគូទៅដឹងហើយស្អាតហើយមកនិយាយដាក់ខ្ញុំនេះចង់មនេះថាមើលចង់ថាខ្ញុំនឹងវាមិនមានសាកសមឬក៏យ៉ាងណាខ្ញុំម្នាក់បែបស្អាតម្នាក់ម្យ៉ាងចាគាត់ថាគាត់រូរីក៏ friendly ខ្លាំងចាខ្លាំងហ្មងហេដាក់គេហ្មងអូខេឥឡូវយើងលេងហ្គេមមួយដើម្បីចង់ដឹងថាតើគូទៅដឹងរបស់ចេននេះស្គាល់ពីចេននេះបានណាកម្រិតណាចាតើ it's about yes no question អញ្ចឹងបើសិនជារកបើសិនជាខុសយើងវាយ no ចាណា yes correct យើង yes okay តោះសំណួរទី1ជួបគ្នាដំបូងនៅកន្លែងណា where is your first meet we first met at Nikki's birthday 1 2 3 ត្រាំចេននេះចូលចិត្តពណ៌អ្វី what is Jenny favorite color purple comfort Bye. I just got the presents purple. He said it's my favorite color. No, I like beige. More color. Yeah. Blue. គាត់ជួបចូលចិត្តពណ៌សាច់សាច់ពណ៌សាច់ចាគាត់ជួបគ្នាលឿនពេកចឹងគាត់តន់យល់ទៅ3ខែគូដឹងបាត់ហើយមិនសូវបានទេគាត់ត្រាវែលគាត់សូវបានសួររឿងហ្នឹងឯងចាបើយើងប្តីពុននៅផ្ទះគាត់យូរឆ្នាំយើសួរញ៉ាតោះសំណួរសួរបន្តចារឹកគាត់តាកញ្ញាចេះនេះពេលគាត់ខឹងចូលចិត្តធ្វើម៉េច What is her bad action when she got angry?She, what does she do? She gets angry. Yeah, she, when she got angry. She, you can't acting. Okay, she did this. She got angry at this. And then she get really angry. មានហើយមិនខឹងអត់មានដែរឲ្យចឹងហីចាំតោះ show me ត្រូវអត់1 2 3អេអូខេសុំសុំធ្វើវាខឹងវិញមើល1 2 3មិនខឹងតែគាត់មកចិត្តចឹងខ្ញុំអូដូចណាលោកលោកជើងមកចាហៀងទៀតសំខាន់នេះនឹងហងស្ដាយខ្ញុំប្រើការបានចឹងណាហេតាសំណួរមកពីម៉ែគាត់ខ្លាចកើតហ្នឹងកាដូអ្វីដែលឲ្យចេននេះមុនគេWhat is the first gift that you gave to Jenny? The first gift I gave to you, you lost.
But it was a Australian opal necklace. A blue opal. ចាខ្សែអឺពូភ្លឺខ្ញុំមិនដឹងដែរខ្សែក៏ត្បូងអូស្ត្រាលីគេហៅ Apple ណាចាអាអូខេនេះជាចម្លើយដែរ1 2 3ត្រាំត្រូវចាសំណួរជាបន្តតើ password ទូរស័ព្ទហុកជានេះលេខម៉ា Do you know her phone password Kitson 8962 Am I close? 8962 ត្រូវអត់8962 123ហេនិយាយតែមកឯងសួរអានឹងសួរសំណួរនឹងថា password គាត់អីគេមិននឹងច្បាស់អូខេ so tell me back his phone password 123 password គាត់មិនមែនលេខទេ password គាត់គឺគូចេះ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 អត់ទេអត់ទេអីទៅLike this. No. Yeah, ឥឡូវយកទូរស័ព្ទចេញមកអូនអូនចិតបើកទៅ Show his phone. Give his. It's over there, like. Okay, នេះបើកហ៎អូមិនតាមតលឿនមិនលួចមើលហ្មងអត់មានអត់មានលួចមើលបងទាំងនេះគាត់ចាប់បោះខ្លួនខ្លួនឯងក្នុងនោះក៏ចេះធ្វើដៃដល់អឺអត់ទេទេមក impossible យកតាកុំតើកុំហោះឲ្យស្អីមួយ password ក៏ហើយចេះនេះអរប្រាប់ password លេខសង្សាយើង password លេខហ្មង0000ងអាប់ហើយអើយសាមែន password ចេះមកមានអាកបាំងហ៎តេសុវិឆ័យបងជឿ0000អូខេតាសំណួរបន្តទៀតតាថ្ងៃ anniversary anniversary នៅពេលណា when is your anniversary មួយពីបីនោះចាំទីចាស់ទី12December. No, hold on. Say the date and then say the month. Okay, the date is. The date is. Come on. The date is. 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 11. 11. No! Of the. 11. December the. 29. 14th. No. 26th. No. No. July. Adang. Okay, what the? Finally. បងក៏ប៉ុន្តែទូ password ទូរស័ព្ទខ្ញុំហើយថ្ងៃ anniversary គឺជាមួយគ្នា Oh, that's why I anniversary password ខ្ញុំគាត់ដកចាក់ Oh no. Because That's why our password is that number, right? Yeah. Oh, okay. All right. ថ្ងៃដែលគាត់សុំស្រឡាញ់ខ្ញុំនឹងពេលពងញ៉ាំអីមួយគ្នាគាត់ទៅសេដាក់ទូរស័ព្ទគាត់ហើយគាត់ហុចមកឲ្យខ្ញុំអត់ហ៊ាននិយាយទេ Where can you be my girlfriend? សេដាក់ទូរស័ព្ទហុចមកឲ្យខ្ញុំគឺថ្ងៃទី6ខែ12ចាឥឡូវទូរស័ព្ទលក់នៅណាទូរស័ព្ទហ្នឹងឥឡូវឲ្យបងចំនួនមួយខ្ញុំប្រើអូចាចាជួការកម្មវិធីយើងពេលនាំពីអ្នកទៅអញ្ជើញពួកគាត់មកចឹងជួការពូគាត់ជុំធម្មតាហ្នឹងហើយគាត់តែចេញទៅឆ្លោះគ្នាហ្មងចាតែសោះអត់ចាំថ្ងៃ anniversary ចាចឹងមិនខំណាស់និយាយមែនអត់ចិត្តខ្វក់ទេខ្ញុំមានតែខ្ញុំឯងអត់ចាំខាងនោះចាំហ่าខ្ញុំមិនចាក់រុកណាបងមិនចាក់រុកឯងបូសំថាបងចាំហ่าត្បងខ្ញុំខឹងមែនបងតែគាត់ថាគាត់ជាមនុស្សប្រុសចឹងការងារគាត់វាច្រើនជាងយើងអត់ទេការងារសង្សារបងល្ងល់មកល្ងល់ហេណែណែណែចាក់ខ្លួនតែគេខ្លាំងណាស់ចាក់រុកខ្លួនសោះអូខេចង់សួរមួយដោយសារតែថ្ងៃនេះថ្ងៃ Valentine បងនៃក្តីស្រឡាញ់បើសិនចង់ឲ្យ gift មួយឬក៏ចង់ឆេងអីមួយទៅលើគូត្រដឹងចង់ធ្វើអីមែនគាត់ចង់
ធ្វើសក់ឲ្យគាត់ហើយមើលមកវាធ្វើសក់មើលសក់នេះមើលគេចាប់ភ្លីចាប់អីលើស្អាតគ្រប់គ្នាមើលឯងសក់នេះសបុកមន់ចាំឡើងវើចេះធ្វើណែចេះនេះទៅចេះធ្វើសក់ដែរចាធ្វើទាំងអស់បងឲ្យតែនៅលើគាត់ធ្វើបានទាំងអស់ចង់និយាយថាធ្វើសក់ធ្វើកៅអីគាត់ឲ្យរៀបចំខ្លួនគាត់ស្អាតក្បាត់ស្បែកជើងនេះយើងរៀបចំឲ្យគាត់មុនពេលគាត់ទៅធ្វើការចាចាឥឡូវចាប់ដើមធ្វើចាចង់សួរមួយឆ្លាញ់បើឆ្លាញ់មនុស្សប្រុសឆ្លាញ់គាត់ធ្វើសក់បែបម៉េចចិត្តខ្លួនឯងសក់គាត់មែនតើនឹងទៅចេញពីងូតទឹកហ្មងគឺរៀងគេថាកញ្ញាញគៀដីខ្ញុំឆ្លាញ់បែបហ្នឹងមើលទៅវាសិចស៊ីពួកខ្ញុំរើសឲ្យប្រភេទនេះអឺបាទដោយសារតែ Gatsby ទៅតែចេញ Gatsby វែករូបរាងថ្មីបងប្អូនឃើញហើយនេះគឺសម្រាប់មុតសក់ដែលហៀវហួយតិចតិចណាកានីអែមហើយថាខ្ញុំអត់សូវចេះមើលបងចាំមានទឹកអត់បងមានទឹកបាញ់អត់ទេមិនទឹកទេបដាក់នេះគឺធ្វើដាក់ចាំបាច់ទឹកនេះបើសិនជាមកមានទឹកដាក់ទៅមកតិចមកអែមមកបាទហ្នឹងហ្នឹងអូខេឥឡូវខ្ញុំសុំឈរតិចមកបើ sit okay here បងកាន់ទឹកមានអង្គពីសពតមកទីចាទៀនគួរ That smells good ញីលើបាតដៃបងអាយ៉ាដឹងញីលើបាតដៃច្បាស់តែងទៀតណាតែញីលើបាតជើងហ៎ទៅយកដៃធ្វើយើងទៅសាយគាត់តែគាត់ចេះមើលដល់ទៅសក់ញីបាតដៃអូស្អាតមែនតើគាត់ចាប់ប៉ុណ្្នឹងគឺថាជ្រុងកែបងមកគាត់ចាប់ខ្លួនមកបងចាគាត់ចាប់ខ្លួនមកអូយចាប់គាត់ចាប់មែនតើនិយាយមែនណាបកែហ្មងចានីអីឡើងខ្ញុំ1 2 3ទៅតាមួយទៀតទៀតដល់ទៀត1 2 3 action Gatsby Where for this one? Here? Yeah. You can be your gift. Could you some stuff? Yeah, I'm going to put it right here. Dang. Shh. Dad, I'm going to some snap tick. Hi, Dad. The boy here. Hello? Bà anh chinh bị ngồi tắc xã hội nữa không mày? Bà hủ anh phải bớt sản ôn xong kia mà cặp bóng rồi. Mình tên. Hủ anh hả? Nâng ngay. ខ្ញុំសុំកំប៉ុងណាហួនដែរចាញ់វាបន្ទប់ទឹកមកហួនមកមកតែខ្ញុំថាលឿនមែនតើចាហួនឲ្យមានសម្ដាប់ធ្នាប់ហ្នឹងគាត់ដឹងអាចែលឲ្យគាត់ធ្វើទៅដូចគាត់តិចមកពីណាខ្លួនឯងគាត់ធ្វើឲ្យទៅបានមកផ្លែតទៅត្រូវខ្យល់ទៅសក់គាត់ធ្រងអស់វិញហ្មងហើយអត់ហ៊ានទេបងអើយពាក់មួកធ្វើថាថាពាក់មួកសុវត្ថិភាពហ្នឹងតែមានបញ្ហាទេចាំមានថាពេលគាត់ពាក់មួកហើយអាវែកនេះលើកឡើងវិញមកទៅជួសជុះចេញមកដែរចាអត់អត់ធ្វើសក់អីវែកហ្នឹងមួយទៀតខ្ញុំស្អប់វែកគេនៅពេលដែលដាក់សក់លើមនុស្សផងអាបែបទុកជូនទីចេញសសអូចាស្អប់ហ្មងតែបើគេស្បីគឺយើងប្រើច្រនមកយ៉ាងណាហើយមួយទៀតមួយទៀតក្លិនហ្មងគាត់ចូលចិត្តណាអាមកកៅយើងអញ្ចឹងហេក្បាលមកហ្នឹងគឺក្លិននឹងទៅបាក់ហ្មងចាចុះលើក្លិនមកវែកនេះមកក្លិននេះអូខេក៏អូបមែនហើយជាប់ដៃអត់អត់អត់សូវទេបាទបើកវែកខ្លះល្អហើយឲ្យឲ្យតទៅលាងដៃវែកបើក Gatsby ថ្មីគេហៅថា Vag Gatsby រូបរាងថ្មីនេះគឺចង់និយាយថាទីមួយក្លិនក៏អូបងាយធ្វើសក់ទី3គឺចង់និយាយថាវាអត់ប្រឡាក់ដៃហើយអត់ស្អាតស្អិតខ្លាំងហើយវែកចំណុចពិសេសមួយគឺសក់គាត់ស្អាតបែបធម្មជាតិណាស់ចង់មកនេះកូនលើមុខជ្រុងណាវែកថ្មីអូអូវែកថ្មីបាទអូខេឥឡូវមានលក់អីបងប្អូនវែករូបរាងថ្មីបើកែស្បីបានចេញវែករូបរាងថ្មីការរចនាកំប៉ងកាន់តែស្អាតជាងមុនងាយធ្វើសក់ជាងមុនខ្លួនក៏អូបហើយអត់ស្អាតជាប់ដៃទៀតចាបើសិនជាបើសិនយើងយើងគិតថារឿងនេះយើងជួតក្អែបានចាបាទអត់ស្អាតទេចាយកស្អីគេមីអូនចាបាទអញ្ចឹងសម្រាប់ពណ៌ប្រភេទនេះគឺសម្រាប់បូតសក់បែបវិញមើលទៅរួញចង់ចង់បើអ្នកឯងសក់វែងក៏អាចធ្វើបានដែរគេហៅថាម៉ូតសក់បែបជប៉ុនណាបាទហើយបើសិនបើពណ៌ក្រហមនេះសម្រាប់ស្បែកគេលើកសក់ឲ្យបះឡើងបាទហើយសម្រាប់ពណ៌ខៀវនេះខ្ញុំច្បាស់ជាងគេត្រង់ថាវាសម្រាប់សក់យើងដែលវែងយើងចង់បានម៉ូតសក់សាមញ្ញៗគឺយើងប្រើពណ៌ទឹកសមុទ្រហើយបើសិនបើទឹមចេញថ្មីមួយនេះគឺពណ៌ brown នេះគឺ hyper cream នេះសម្រាប់លើកឡើងមកលើហើយបះតែម្ដង Do you like it Gatsby អឺ
I can't see my head. You can't see. I don't know what my head looks like. Come on, give me a mirror. Okay. Wow, that actually looks really good. Did you like Gatsby? What about per kunyum protein Australia? Kunyum pra Gatsby. Ah. But little bit the look a little bit different. Yeah, before. Because more different country. Well, yeah, yeah. But yeah. In Cambodia this is Gatsby styling wag. Yeah. Don't worry, I give you one gift. Okay. Because it is. Oh, nice! Hey! Yeah. Whoa. Give it to you. Thank you. Okun. Yeah. Okun. Cha Okun. Wow. Ban chum Stephen. Nee. Ban ne bong cham dok te cham mue. Ai. Ke nei ke intro ne ke dak chran ta ba chun ke chun ta muay. Cha muay. Cha. You say slang to ai ne ke dak pa ha. But then we can only pick one. Okay. I pick this one. This one I take home. Okay. So យើងមានហ្គេមលេងមួយទៀតសម្រាប់អ្នកទាំងអស់គ្នាដោយសារតែគាត់ជាជនជាតិបរទេសគាត់អត់សូវចេះភាសាខ្មែរបាទអញ្ចឹងយើងនឹងមានហ្គេមមួយសម្រាប់ពួកគាត់ទាំងអស់គ្នាតោះជួយជាមួយនឹងការលេងហ្គេមស្បាយស្បាយរបស់គ្នាសិនចឹងអូខេឥឡូវយើងលេងហ្គេមមួយគឺមានន័យថាអ្នកទាំង3ត្រូវធ្វើសកម្មភាព action ហើយខ្ញុំនឹងបង្ហាញពាក្យនេះហើយគាត់និយាយថាជាអ្វីដោយសារតែជននេះអាចនិយាយអង់គ្លេសបានអញ្ចឹងអាចនិយាយអង់គ្លេសបានធ្វើតែកាយវិការតែពេញខេកូសមាអនុញ្ញាតឲ្យនិយាយអង់គ្លេសបញ្ចូលបានខ្ញុំចេះនិយាយអង់គ្លេសតែមើលងាយខ្ញុំហ៎អញ្ចឹងមកថាហ្នឹងឥឡូវឲ្យកូសមាមកមុនមកកូសមាអត់ទេខ្ញុំមកថាមកទេមិនលើកតែប្រគុណហ្មងលឿនសម្ដែងណាសម្ដែងរហូតហ្មងឲ្យមកមុនណាចាអូខេ so you going to guess what are they doing okay តោះ so you please do notOkay, just focus then. You look my eye. I look your eye. Don't look anything. I look your ear. Chat tiếp mình thêm một con chat. Have nothing to look. Yeah. Okay, let me go. Okay, 1, 2, 3. When you want go to yeah toilet, and then you can. I can guess now. It's yeah. If you're ready, you can guess. 1, 2, 3. Okay, I'll leave the door for a little bit longer. Okay, now I'll say. Alright. Oh yeah. I can't swear. I have to say. No. Doing. Yeah. Do it. Okay. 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 Toilet. Be careful. It is two things. So, what do you guess? She's going to the toilet to poo. Yes. ជានេះម៉ែមុនអូនម៉ែចុកជើម្នាក់ទៀតមុនរហូតចប់មួយពីរបីមិនស្អីគេចេះតាមអង្គយេអូខេ you me go hey tv no me go Yeah, oi. You go to cat house. You go to shoot stuff. We go to. Only one word. I go to shoot. Like, no. No. Okay. No. It's not that. It's not that. Can I kill a cow? Okay. What? Me? You. Say it again. Come again. Again. Look my eye, me. I look at me. Me go. Đợi mà. Giang làm cái giang. À giang ball. Me go ball. Chè. Oh, Spider-Man. Ta Jenny. That wasn't a wall. That was confusing. Okay. Hailey, you're driving
And you put your hand that way. Oh yeah. It's like a game better. Oh, no, boy. What's your code? No, change. Tao bấm mấy con gì thử đó. Call taxi. Oh, a hailing taxi. Yeah. A hailing taxi is the same. That's the same word. Why don't you say call for a taxi? Okay. Tao bấm mà. Oh, I didn't. Bấm mà. Wow. La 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 ma la ma ma oh you mama mẹ cho đau đây đi cơ đó mẹ sẽ biểu thị chết có tiện đăng đấy. You nom nom không lấy thằng mình nom. Bring. You bring me WC. Okay. WC. You bring me. Bring. You go WC with me. Quá cả lạc. Okay. We go to the toilet. We go somewhere to have. No! Thôi tê. No! No! Cha từng chụp tóc thua ấy nè. Chưa bị chơi qua chưa? Mạnh vậy chứ? Me have. À, me go. Me xem you. Okay. If that's not sex, it is sex. Yes. Original. Yes. Right. Okay, one more time. Jenny, Chàng thay dương chì phó mà dương đôi tới chì xáy mà dương lê mà. Me boy. Đồ nè mày. Chàng girl. Sâm bạc nịp mất. Fake body or something? Yes. No, you cannot do it. Fake body, like gender change or something? Yeah. Is there a word? I think it's a particular word. Word. Transgender? The guy doing over every fighting. Who's the actor? Bruce Lee. Nice. Hot cake. Không dám cái bữa cho tình dân. Jackson. This is good. I get it. Trapped in an elevator. Very clear. The old god. Thời bao vui nè. Nhông mà xa chọc rồi. Okay, that was good. I like that one. Okay. Chọc thì hay. Mùi. Pi bầy. Thua. Ê, có mọi ai đi. Okay. Yeah. Okay. When you go travel, yeah, you see.
Yeah. Eiffel Tower. Yeah. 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 Okay. Yeah. That was good. 1, 2, 3. ញោមម៉ែទៀតហ្នឹងពីអីយើងពីអីយើងទេវ៉ាន់ធូម៉ែម៉ែចាំនេះមិញណោះណោះម៉ែអត់ទេអត់ទេញ៉ាំឡាវវិញធីហ្វធីហ្វយេសស្ទីលីរ៉ូបូតចោលលេចចោលម៉ែចោលមិញម៉ែសញ្ញាចាស់ម៉ែពលួយអីមកគេថាគេដើរកាន់នេះសិនអត់ជាតិមកម៉ែសញ្ញាចាស់ពេលឥឡូវចោលដល់វិញណាគេហើយដល់វិញពេលចានីទៀតទៅចានីទៀតចានីអត់ដែរឃើញចានីមិនដែរឃើញអីមួយចាញ់ទៀតរហូតអីឃើញខ្ញុំបើតាមែនខ្ញុំទៅលក់រុំអើច្រឡំនេះគាត់សិនអត់ចានីទេI sell there something that look like pancake but Is it with rice? No. No. It looked like similar to pancake. It's round like this. And it's made out of egg. Yes. And it's called it's called a pontier. It's called a what's it called? I don't know. Omelette, omelette. Omelette. Nom roti. Dạ. Mì nam mê omelette. Dạ. I've seen it 100 times. I don't know the name. គាត់ថាគាត់ដឹងហើយគេតែគាត់អត់ចាំឈ្មោះ Is it a common name? អង់គ្លេសគេអង់គ្លេសមានអត់ Omelette. Roti. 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 Oh, roti. Oh, okay. Okay. អូខេ. អូខេ. អត់គ្លេសដល់ស្អី? អត់ស្អី. អត់ចង់ញ៉ាំ. អត់ចង់ញ៉ាំ. Okay. ចាំហើយ. And dear food ទេ. Okay ta. 1 2 3. My I actually saw it. I saw it. You saw it? I saw it. No, I just saw it because I didn't know it was going to be in Kumbaya. Okay, so. Pak Dai, mon Pak Dai. Nyo ah. Pak Dai. Pak Dai. Say how, say how. Okay. Definitely Michael Jackson. Salam alaikum. Okay, ni sul. Na mue. You get it almost every day. Oh, police! Yeah! They get me all the time. Okay, no. I give them money. I give more money to police and my family. One thing we want to tell you today is Valentine. Mm. But you didn't have anything for her, right? Yet. Yeah. No, good. I didn't, yes. Feel upset when yeah, you didn't so get anything. Yeah, so upset in my life. Oh my god. This is... Oh. Oh. Wait. I don't get it. យល់ថាហើយគេប្រកាន់គាត់មើលហួសដោយសារមើលគាត់មើលតែមកកណាត់ប៉ានេះទៅឆ្លលទៅចង់អូចាឆ្លលទៅនេះបាទរកថាហេតុអីបានចេនីជួយចិត្តប្រច័នចាដោយសារតែគាត់លេងជួយចិត្តលឹះអីអញ្ចឹងអូខេ you want to say something to her ដល់ទៅមើលមុខទៅគាត់ដឹងថាខ្ញុំដឹងថាគាត់ចង់និយាយឡប់មកគេអី I will translate for you okay Jenny you are the love of my life okay Okay. Don't show it. Okay. So, Jenny, I'm going to go ahead. Okay, it's me, my nyong. My nyong. Okay. Okay, let me see. Hai ni kư chun da khong niem chi mot phe rum ka ngie chmuoy khnie som chun kdei salai mua. Hai ni sa.
រីករាយបងនេះក្តីស្រឡាញ់បាទអរគុណបងអរគុណអូនជួយជូនបងតិចមកចាចាចាមើលពីនេះពេកហើយចាអូ surprise no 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 អត់ទេអត់ no ខ្ញុំខ្ញុំសួរក្រុមការងារហេតុអីលំអៀងហេតុអីនេះស្អាតនេះនេះអត់ទៅអត់ទេលើកមកចៃដនខាងនេះចំខាងនេះខាងនេះតរើសគេដឹងហើយទុកបានជួអត់ណាអើអូខេបងចៃណាជើងបងបងចាលេលេងទៅស្លៃនឹងឲ្យនឹងអូខេអូខេអរគុណសូអញ្ចឹងយើងបានកដោទាំងអស់គ្នាបាទបាត់ចិត្តទៅបាត់ចិត្តណាអូមកកើតតលក់អូខេអូខេឡោអូខេអើចាំឲ្យមានពេលទៅទៅវិញអឺថ្ងៃនេះកម្មវិធី Free Fun បានបង្កើតថ្ងៃនេះ Valentine ក្តីស្រឡាញ់មួយដែលក្តីស្រឡាញ់មកមកឃើញថារវាងមនុស្សដែលគាត់ស្រឡាញ់គ្នារវាងមិត្តភ័ក្តិក្រុមការងារហើយយើងក៏ចង់បញ្ជាក់ថាប៉ុន Valentine គឺជាមិនមែនប៉ុននៃក្តីស្រឡាញ់សម្រាប់តែសង្សារប្តីប្រពន្ធទេគឺជាប៉ុននៃក្តីស្រឡាញ់សម្រាប់មនុស្សគ្រប់គ្នាបាទចង់ឲ្យចានេះមានអីនិយាយទៅកាន់បងប្អូនអ្នកគ្រប់គ្រងពិសេសគ្រប់គ្រងអ្នកទាំងពីរចាអ្វីដែលខ្ញុំចង់ផ្ដាំផ្ញើចង់ឲ្យគាត់ចង់ចាំហ្មងក្តីស្រឡាញ់វាធម្មតាបងស្របថ្ងៃហ្នឹងជាថ្ងៃ Valentine ផងក្តីស្រឡាញ់នេះគឺវាធម្មតាដែលយើងមានចំពោះគេប៉ុន្តែអ្នកខ្លះវិញផ្ដោតក្តីស្រឡាញ់ឲ្យគេច្រើនពេករហូតដល់ថ្នាក់ភ្លេចស្រឡាញ់ខ្លួនឯងអញ្ចឹងខ្ញុំចង់ប្រាប់ថាស្រឡាញ់ខ្លួនឯងឲ្យបានច្រើនហើយកុំបោះបង់ចោលក្តីស្រមៃមុំទៅដល់ក្តីស្រមៃមុំឈានទៅដល់ goal យើងមួយគឺវាតែងតែមានសំឡេងរំខាននៅតាមផ្លូវមានអ្នកឈប់យើងមានឧបសគ្គជាច្រើនប៉ុន្តែកុំភ្លេចណាជួនកាលយើងមិនដើរទៅវូដល់ក្តីស្រមៃយើងយើងត្រូវធ្វើអីជុំវិញនឹងដើម្បីទៅដល់ក្តីស្រមៃយើងអញ្ចឹងស្រឡាញ់ខ្លួនឯងឲ្យបានច្រើនលើកទឹកចិត្តខ្លួនឯងឲ្យបានច្រើនដើម្បីសម្រាប់ក្តីស្រមៃរបស់យើងអូព្រោះជាប៉ុននៃក្តីស្រឡាញ់អញ្ចឹងកុំភ្លេចស្រឡាញ់ខ្លួនឯងចាអូខេហើយអរគុណម្ដងទៀតជូនដល់ហាងផ្កា Julie Boutique The Floor ដែលបានឧបត្ថម្ភផ្កាដ៏ស្អាតតុបតែងកម្មវិធីយើងអរគុណគាត់តាមពិតយើងបានប្រកាសរហាង sponsor ផ្កាហើយក៏អរគុណ Cake ដែលបានណែនាំដែរគឺគាត់បាន sponsor តបយើងគិតថាចាំបានផ្កាជួក៏បានដែរដោយសារតែកម្មវិធីរបស់យើងអត់លុយចាចាចាំដល់ពេលទៅគាត់ក៏ sponsor ផ្កាស្រស់អូខេនិយាយលេងអរគុណដែលគាត់បានរៀបចំស្រីប៉ានេះចឹងនេះខ្ញុំយកទៅទៅខ្ញុំនេះអូខេគាត់រៀបស្អាតមែនតើចាអូខេអរគុណដល់ទៀតដល់ហាងផ្កា Julie Boutique The Floor ហើយអរគុណដល់ Gatsby ដែលបានឧបត្ថម្ភកាដូសម្រាប់ពួកគាត់ក៏ដូចជាឧបត្ថម្ភសម្រាប់កម្មវិធីរបស់យើងចឹង Gatsby បានបង្ហាញនៅ Gatsby Wax រូបរាងថ្មីកុំភ្លេចសាកល្បង Gatsby Wax រូបរាងថ្មីដើម្បីធ្វើម៉ូដសក់ឲ្យកាន់តែទាន់សម័យនិងស្អាតជាងមុនបាទចាអរគុណច្រើនបោះកាលាត់ខ្ញុំចាញ់បោះគេយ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 េស៊ីផានសមកនសំក្រប់លាឧបធម្មធំដោយ Gatsby ហ្វុំលិងមុខត្រជាក់ Gatsby មុខសរភ្លឺថ្លាគ្មានមុនគ្មានខ្លាញ់សហការឧបធម្មដោយ Bifesta ទឹកជូតគ្រឿងសម្អាងលេខ1មកពីប្រទេសជប៉ុនថារសាស្បែកមុខរបស់អ្នកជាមួយ Bifesta Sleeping Mask រូបមន្តថ្មី CCY Sleeping Mask លាបដោយគ្រីមធម្មតាលាបហើយចូលគេងដោយមិនចាំបាច់លាងទឹកចេញ CCY Caring Your Beauty ទឹកពិសាធម្មជាតិ Truly ប្រើប្រាស់ប្រព័ន្ធចម្រោះខ្សាច់ធម្មជាតិ3ដំណាក់កាលមុននឹងផលិតរួមជាមួយនឹងប្រព័ន្ធចម្រោះដោយបច្ចេកវិទ្យាចុងក្រោយរបស់អាមេរិក